ការវិវត្តនៃសំណុំរឿងលោកកឹមសុខាគឺជាការចាប់អារម្មណ៍ថ្មីនៃឆាកនយោបាយនៅកម្ពុជា។នយោបាយនៅកម្ពុជាដែលកន្លងទៅពោពេញដោយដុំពពកខ្មៅដោយសារតែចំនួនរវាងអ្នកនយោបាយពីររូបគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ី។លោកសំរងស៊ីធ្លាប់ប្រកាសវិលចូលកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាដើម្បីផ្ដួលរំលំរដ្ឋាភិបាលហើយការប្រកាសនេះបានបង្កជាក្តីបារម្ភសម្រាប់មហាជនខ្មែរទូទៅ។ប៉ុន្តែក្រោយពីដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីទទួលបរាជ័យស្រាប់តែសំណុំរឿងលោកកឹមសុខាបានផ្ទុះឡើងធ្វើឲ្យការចាប់អារម្មណ៍លើលោកសំរងស៊ីត្រូវបានរលាយដោយអំបិលត្រូវទឹកគ្រប់ស្ថាប័នសារព័ត៌មានជាតិនិងអន្តរជាតិបាននាំគ្នាចាប់អារម្មណ៍តែនៅលើសំណុំរឿងលោកកឹមសុខាលោកកឹមសុខានៅថ្ងៃទី10ខែវិច្ឆិកាត្រូវបានចៅក្រមសម្រេចបន្ធូរបន្ថយលក្ខខណ្ឌមួយចំនួននៃនីតិវិធីត្រួតពិនិត្យតាមផ្លូវតុលាការដោយអនុញ្ញាតឲ្យលោកអាចធ្វើដំណើរបាននៅទូទាំងប្រទេសកម្ពុជាតែហាមចេញទៅក្រៅប្រទេសនិងមិនឲ្យធ្វើនយោបាយក្រោយពីមានការបន្ធូរបន្ថយលក្ខខណ្ឌមួយចំនួនតាមផ្លូវតុលាការលោកកឹមសុខាបានទទួលជួបតំណាងស្ថានទូតបរទេសខាងលោកសេរីជាបន្តបន្ទាប់បើទោះបីជាមានការវិវត្តខ្លាំងយ៉ាងណាក៏ដោយគេនៅតែមើលឃើញថាជីវិតនយោបាយរបស់មេអតីតបកប្រឆាំងរូបនេះនៅតែមិនអាចកំណត់បានមិនអាចក៏ព្រោះថាការវិវត្តសំណុំរឿងលោកកឹមសុខាហាក់បីដូចជាជាប់វគ្គវិនគ្នាជាមួយនឹងបញ្ហាដំណើរការមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីថ្ងៃ9វិច្ឆិកានិងការដាក់របាយការណ៍បាក់ធំស្ដីពីដំណើរការផ្អាកប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបណ្ដោះអាសន្នមកលើកម្ពុជាការសម្រេចរបស់ចៅក្រមលើសំណុំរឿងលោកកឹមសុខាធ្វើឡើងក្រោយមួយថ្ងៃបន្ទាប់ពីដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីទទួលបរាជ័យនឹងមុនពីថ្ងៃដែលសហភាពអឺរ៉ុបផ្ញើរបាយការណ៍បាក់ធំស្ដីពីដំណើរការផ្អាកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាក្នុងបរិបទនេះគេមើលឃើញពីផលចំណេញចំនួន2សម្រាប់រដ្ឋាភិបាលទី1សំណុំរឿងលោកសំរងស៊ីវិលចូលកម្ពុជាវិញត្រូវបានជីកលុបបាត់ដោយសារតែដំណើរការក្តីរបស់លោកកឹមសុខាដើម្បីទប់ស្កាត់មតិរិះគន់ពីខាងក្រៅទី2ការវិវត្តថ្មីនៃសំណុំរឿងលោកកឹមសុខាអាចបង្ហាញទៅអន្តរជាតិថារាជរដ្ឋាភិបាលកម្ពុជាកំពុងនឹងខិតខំប្រឹងប្រែងស្ដារនូវលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដើម្បីទប់សម្ពាធផ្នែកសេដ្ឋកិច្ចជាពិសេសការរក្សាឲ្យបាននូវប្រព័ន្ធអនុគ្រោះពន្ធ EBA ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបគឺជាផ្នែកដ៏សំខាន់មួយសម្រាប់ដំណើរការសេដ្ឋកិច្ចនៅកម្ពុជាប្រសិនបើរដ្ឋាភិបាលកម្ពុជាអាចរក្សាបាននូវប្រព័ន្ធអនុគ្រោះពន្ធ EBA នេះបានគឺជាភាពជោគជ័យមួយក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការរក្សាបាននូវកំណើនសេដ្ឋកិច្ចនិងដំណើរការអភិវឌ្ឍប្រទេសជាតិប៉ុន្តែប្រសិនបើ EBA ត្រូវបានផ្អាកជាបណ្ដោះអាសន្នវាអាចនឹងផ្ដល់ផលប៉ះពាល់ដល់សង្គមនិងជាពិសេសដល់កម្មករកម្មការិនីប្រមាណ71,000,000នាក់នឹងប៉ះពាល់ដោយប្រយោលដល់ក្រុមគ្រួសារសាច់ញាតិដែលរស់នៅពឹងផ្អែកទៅលើប្រាក់ឈ្នួលរបស់កម្មករម្ល៉ោះហើយបានជាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានថាការដកនៅប្រព័ន្ធអនុគ្រោះពន្ធ EBA មានតម្លៃស្មើទៅនឹងការសម្លាប់នៅបកប្រឆាំងបើតាមលោកនាយករដ្ឋមន្ត្រីកម្ពុជានឹងអនុវត្តយ៉ាងម៉ឺងម៉ាត់ជាមួយនឹងមន្ត្រីបកប្រឆាំងហើយសហភាពអឺរ៉ុបដែលដាក់ទណ្ឌកម្មមកលើកម្ពុជាគឺគ្មានសិទ្ធិអ្វីទាំងអស់និយាយអំពីការអនុវត្តច្បាប់មកលើកម្ពុជាតទៅទៀតនោះទេការព្រមានពីសំណាក់នាយករដ្ឋមន្ត្រីហ៊ុនសែននេះបានបង្ហាញយ៉ាងច្បាស់ពីគោលដៅរបស់រដ្ឋាភិបាលកម្ពុជាទៅលើវាសនានយោបាយរបស់ក្រមប្រឆាំងដែលត្រូវបានរំលាយកន្លងមកក្រមប្រឆាំងទាំងអស់នោះរួមបញ្ចូលទាំងលោកកឹមសុខាផងដែលកំពុងតែជាប់ពាក់ព័ន្ធបណ្ដឹងតាមផ្លូវតុលាការបច្ចុប្បន្នលោកកឹមសុខាកំពុងតែមានសេរីភាពដើរហើរនៅក្នុងប្រទេសកម្ពុជាតែសេរីភាពនេះអាចនឹងប្រែប្រួលជាមួយទៅនឹងការវិវត្តរបស់ដំណើរការប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបដែលបានធ្វើសេចក្តីសម្រេចនៅខែកុម្ភៈឆ្នាំ2020ខាងមុខប្រសិនបើសហភាពអឺរ៉ុបផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានោះជីវិតនយោបាយរបស់លោកកឹមសុខាត្រូវបានកទួសទាយថាអាចនឹងបន្តជាប់ជាមួយនឹងបណ្ដឹងហើយសេរីភាពទាំងមូលអាចនឹងត្រូវបិទជិតតែប្រសិនបើសហភាពអឺរ៉ុបសម្រេចលុបចោលគម្រោងផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាវិញនោះលោកកឹមសុខាអាចនឹងទទួលបានសេរីភាពពេញលេញតាមរយៈការឡាយប្រហោះពីព្រះមហាក្សត្រ
ដោយមានកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីតែមិនមែនជាការទម្លាក់បទចោតរដ្ឋាភិបាលនឹងសប្បាយចិត្តនឹងជ័យជំនះនេះចំណែកឯលោកកឹមសុខាអាចនឹងរងការវាយប្រហារខ្លាំងៗពីអ្នកគាំទ្រមួយចំនួនជាពិសេសក្រុមលោកសំណាងស៊ីហើយក្រុមលោកសំណាងស៊ីអាចនឹងបន្តលាបពណ៌លោកកឹមសុខាថាជាអាយ៉ងរបស់គណៈបកប្រជាជនកម្ពុជាហើយការវាយប្រហារក្នុងមជ្ឈដ្ឋានរបស់ក្រុមប្រឆាំងនីពេលនោះត្រូវបានគេមើលឃើញថានឹងធ្វើឲ្យសម្ព័ន្ធមេត្រីភាពរវាងលោកកឹមសុខានិងលោកសំណាងស៊ីអាចនឹងត្រូវរលីងសាបសូន្យក៏ថាបាន។